ជាសិរីមង្គលជានិច្ចជាពិសេសគឺពាក្យពេចន៍ដ៏មានតម្លៃតែប៉ុណ្ណោះការថ្លែងបានរបស់លោកអ្នកមានគុណទាំងសូមយើងខ្ញុំសូមឧទ្ទិសដល់ទេវីនេះស្ថិតនៅក្នុងក្រអៅដួងចិត្តរបស់អ្នកទាំងពីរជានិច្ចនិរន្តរ៍តរៀងទេ ឥឡូវនេះតួឯកទាំងពីរក៏កំឡងនឹងកូនក្រមុំកំពុងតែធ្វើដំណើរសន្សំសន្សំមកកាន់វេទិកាកិត្តិយសឥឡូវសូមកញ្ញាពីវត្តមានជាវិទ្យុផ្ដល់ជាសម្លេងទាំងដៃអបអរសាទរជូនដល់គូស្វាមីភរិយាទាំងពីរជាកិច្ចបន្តយើងខ្ញុំមានកិត្តិយសសូមកញ្ញាគ្រប់អញ្ជើញលោកអ្នកមានគុណនិងក្រុមគ្រួសារទាំងពីរឡើងមកកាន់វេទិកាសូមគ្រប់អញ្ជើញ ខ្ញុំបាទសូមគ្រប់អញ្ជើញលោកអួតណាំឈួនព្រមទាំងលោកស្រីលីបន្ថុលព្រមទាំងក្រុមគ្រួសារនិងសូមកញ្ញាសូមគ្រប់អញ្ជើញលោកចិត្តឡុងព្រមទាំងលោកស្រីឡុងវណ្ណាព្រមទាំងក្រុមគ្រួ។